ាន់ទី2សិស្សច្បងប្រកាន់ណាប្រហែលវិជ្ជាគុណទាំងនេះយ៉ាងយ៉ាងរៀន100ដងក៏រៀនមិនចេះដែរវិជ្ជាគុណឯខ្ញុំមកហាត់នេះថ្ងៃនេះគឺជាវិជ្ជាគុណថ្នាក់ដំបូងគឺហាត់ដើម្បីការពារខ្លួនសាហាត់ម្ដងទៅខ្ញុំយ៉ាងម៉េចសិស្សច្បងថ្ងៃនេះឯងត្រូវចាក់ចេញពីភ្នំថៃអ៊ីហើយមកលាគ្នាជាមួយសិស្សអូនតើយីខ្ញុំទៅហៅនាងមកអេកុំអីកុំអីសិស្សច្បងខ្ញុំមិនចង់រំខានពេលសិស្សច្បងទី2នៅជាមួយនឹងសិស្សប្អូនតូចទេសិស្សប្អូនតូចគេប្រកាសជាខឹងខ្ញុំមើលគេពីចម្ងាយបានហើយខ្ញុំទៅសិនហើយសិស្សច្បងច្បងទី2លើកនេះហាត់យ៉ាងម៉េចដែរសាច់ច្បងទី2យ៉ាងយ៉ាងល្ងងពេកហើយគឺរៀនមិនចេះទេមិនចឹងសាច់ច្បងមករៀនខ្ញុំម្ដងទៀតទេពិតជាល្ងងមែនអូនតើញហបអាយសិស្សច្បងខ្ញុំមិនឃ្លាននោះទេពួកបងហបមុនទេមិនបាច់ខ្វល់ពីខ្ញុំទេសិស្សអូនតើញមិនស្រួលខ្លួនណីតើមួយរយៈនេះហាត់វិជ្ជាគុណជាមួយសាវអឺហត់ខ្លាំងពេកឯងគេតាំងរឹងចំពោះអាយពេកហើយស្អែកខ្ញុំទៅស្ដីអាយគេមិនមែនទេសិស្សច្បងខ្ញុំល្ងៃដេកណាស់ចង់ដេកមួយផ្លែតបងកុំបារម្ភតើចង់ឲ្យខ្ញុំចុះទៅកម្ដៅឯងមួយផ្លែតដែរទីឬក៏ចុះពីលើភ្នំអរគ្រូពេទ្យពីនិតជិតចុះឲ្យឯងមិនបាច់ទេសិស្សច្បងបងទៅហូបបាយសិនចុះអញ្ចឹងក៏បានដែរឯងសម្រាប់ឲ្យស្រួលចុះគាត់ដឹងកុំឲ្យពួកគាត់បារម្ភ
សិស្សច្បងមកក៏ខ្ញុំនៅទីនេះសិស្សបងតើអាយកំពុងធ្វើអីណាសុនីពេលក្នុងខ្លួនខ្ញុំតើអញជាបាត់បានទេយ៉ាងយ៉ាងអញកំខ្លាញ់ពេលនៅក្នុងខ្លួនឯងជាជំងឺកម្រមាននៅលើលោកនេះຕົកពេលឲ្យអ្នកគ្រូសិនចង់ប៉ុន្តែហេតុអីអាការៈជំងឺចម្លែកខ្លាំងម្ល៉េះខ្ញុំមានអារម្មណ៍ថាខ្ញុំនឹងធ្វើរឿងគួរឲ្យខ្លាចខ្លាចខ្លាំងណាស់អ្នកគ្រូសុនីសិស្សច្បងទី2មិនចឹងអ្នកទាំងពីរចាប់ខ្ញុំចង់ទៅមិនបានទេអ្នកទាំងពីរខំខ្លួនខ្ញុំទៅកុំឲ្យខ្ញុំចេញទៅខាងក្រៅឲ្យតែខំខ្លួនខ្ញុំខ្ញុំនឹងមិនខ្ញុំនឹងមិនអញកុំខ្លាចទុកចិត្តចោលអ្នកគ្រូនឹងព្យាបាលឲ្យឯងតទៅជាប៉ុន្តែអ្នកគ្រូសុនីខ្ញុំខ្លាចខ្លាំងណាស់ខ្លាចខ្លាំងណាស់ខ្ញុំខ្លាចខ្ញុំនឹងធ្វើរឿងរត់ទៅគូឲ្យខ្លាចចាំងចាំងក្មេងល្អយំចោលយំចេញមកគឺគ្រាន់បើហើយ
មិញនេះឯងចង់និយាយអីហ៎គឺខ្ញុំបញ្ញាប់ក៏គ្មានប្រយោជន៍ដែរខ្ញុំមានតែនិយាយថាខ្ញុំនឹងខំព្យាយាមនៅពេលយ៉ាងចាស់អាយុ8ឆ្នាំខ្ញុំបានជួយនាងមកភ្នំទេវតានៅមានបានគ្រប់គ្រងជីវិតរបស់នាងរួចទៅហើយហើយដូចក៏ថ្ងៃនេះស្រាប់តែរឿងឡើងវិញអញ្ចឹងពឹសប៉ះក្រហមនេះជាពឹសពាកបណ្ដាសាពឹសអាចមិនសាប់បានប៉ុន្តែពាកបណ្ដាសាមិនងាយស្រួលទេយ៉ាងឆ្នាំនេះអាយុ15ឆ្នាំពឹសរបស់នាងគឺមានតាំងពីក្នុងពោះម្ដាយនាងនេះក៏ជាពឹសគួរឲ្យខ្លាចដែរវាតាមតាំងពីក្មេងកើតមកម្លេះរហូតដល់ស្លាប់តើមានមធ្យោបាយអ្វីផ្សេងដែរទេខ្ញុំខ្លាចតែយ៉ាងទ្រមានទេពាក្យបណ្ដាសាមកពីត្រកូលសើសួយហុងយានមិនមែនងាយស្រួលក្នុងការបំបែកបានទេមិនអញ្ចឹងកន្លងផុតរាប់រយឆ្នាំហើយខ្ញុំក៏មិនបានជួបមនុស្សស្រីម្នាក់ណាត្រូវពឹសសើសួយហុងយាននៅអាចរត់គេចផុតដែរទោះបីអាយានក៏អញ្ចឹងដែរមានតែយ៉ាងទេពិតជាជួយនឹងមិនបានមែនឆ្នាំនោះត្បិតតែខ្ញុំគ្រប់គ្រងបានបណ្ដោះអាសន្នពឹសនៅក្នុងខ្លួននាងប៉ុន្តែធម្មពលពាកបណ្ដាសានឹងកើនឡើងតាមពេលវេលាមុនដំបូងមិនអីទេប៉ុន្តែក្រោយមកទៀតរត់តែគួរឲ្យខ្លាចដូច្នេះយ៉ាងបានមានស្ថានភាពដូចពេលនេះពឹសពណ៌ក្រហមមិនមែនមនុស្សធម្មតាអាចទប់ទល់បានឡើយភាពស្រេកឃ្លានក្នុងសរសៃឈាមធ្វើឲ្យនាងបាត់បង់ការគិនមិនអាចឲ្យនាងងប់ងល់នឹងភាពភ័យខ្លាចនឹងការបន្ទោសខ្លួនឯងទេបាច់ក៏ដាក់ដើរប្រតិឯងអញ្ចឹងទៅដើរព្រៃស្ងាត់បែបនេះមិនល្អទេណាព្រៃនេះមានសត្វកាយសត្វកាយធំធំណាស់ណាហ៎ចាប់លបទៅផ្ទះទៅអីដែលនាងបិទសួរខ្លួនណាលោកបងហាឆាប់រត់ទៅរត់ទៅត្រឡប់ទៅផ្ទះហាអីអីណែខ្ញុំណែលេងអីហេតើមកផ្លែទេហើយអីយ៉ាងចាំងយ៉ាងចាំងតែគ្រូឡើងទៅ
សិស្សច្បងទី2មកខ្ញុំនៅទីនេះនាងកើតអីសម្រាប់មនុស្សម្នាក់យ៉ាងយ៉ាងធ្វើអីមែនហើយខ្ញុំសម្រាប់គេខ្ញុំសម្រាប់មនុស្សជាកំហុសរបស់ខ្ញុំខ្ញុំសម្រាប់មនុស្សខ្ញុំយ៉ាងយ៉ាងខ្ញុំគួរធ្វើយ៉ាងម៉េចទេយ៉ាងយ៉ាងអាយត្រូវតែខំទ្រាំអាយនឹងជាសះស្បើយរឿងគ្រប់យ៉ាងនឹងកន្លងផុតសិស្សច្បងទី2សិស្សច្បងធ្វើល្អចំពោះយ៉ាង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 នឹងចងចាំក្នុងចិត្តជារៀងរហូតទោះមានថ្ងៃមួយយ៉ាងយ៉ាងមិននៃយ៉ាងយ៉ាងក៏សង្ឃឹមថាសិស្សច្បងនឹងមានសុភមង្គលរីករាយដែរចាំមកហើយខ្ញុំមិនអីទេអឯងពិតជាមិនអីមែនទេខ្ញុំពិតជាមិនអីទេអឯងពិតជាមិនអីមែនទេអ្នកគ្រូស៊ូនីកំបារំយ៉ាងយ៉ាងពិតជាមិនអីទេហើយយ៉ាអ្នកគ្រូស៊ូនីយ៉ាងយ៉ាងមិនអីទេមិនអីគឺល្អហើយអ្នកគ្រូស៊ូនីខ្ញុំអាណាសិស្សច្បងទី2អូខ្ញុំឲ្យគេទៅបេះថ្នាំអាចសម្រួលពឹសនៅក្នុងខ្លួនឯងបានដើម្បីតែខ្ញុំម្នាក់នាំទុកឲ្យអ្នកទាំងពីរហត់នឿយខ្ញុំបានជាអ្វីក៏ជួយមិនបានដែរយ៉ាងឯងធ្វើឲ្យចិត្តទូលាយសម្រាប់ព្យាបាលឲ្យស្រួលនៅលើលោកនេះគ្មានរឿងអីមិនអាចដោះស្រាយបាននោះទេនៅលើលោកនេះគ្មានរឿងអីមិនអាចដោះស្រាយបានទេអ្នកគ្រូស៊ូនីយ៉ាងយ៉ាងចង់ចេញទៅខាងក្រៅមើលចុះយ៉ាងយ៉ាងនៅទីនេះយូរណាស់មកហើយថាចិត្តស្លាប់ទៅហើយអ្នកគ្រូអខ្ញុំចេញទៅដើរលេងនៅខាងក្រៅតែបានទេមិនបានទេសុខភាពឯងមិនទាន់ជាស្រួលបួលសម្រាប់ឲ្យស្រួលសិនទៅកន្លែងណាក៏កុំទៅដែរអ្នកគ្រូស៊ូនីសំបានអ្នកគ្រូចាស់អ្នកគ្រូជិលប្រំនឹងយ៉ាងយ៉ាងផងយ៉ាងយ៉ាងតែទៀតនឹងមកវិញពិតមែនណាតែមួយផ្លែទីមិនចឹងអ្នកគ្រូកំដរឯងទៅជាមួយគ្នាចឹង
មិនបាច់ទេមិនបាច់ទេអ្នកគ្រូសូនីយ៉ាងយ៉ាងអាចតែខ្លួនឯងបានអ្នកគ្រូរវល់ចុះគឺខ្ញុំចង់ទៅមើលមេឃម្នាក់ឯងដើរមើលផ្កាໄວទាំងនោះអ្នកគ្រូសូនីខ្ញុំសុំវត្តអ្នកគ្រូទៅចុះតាបានទេនាងល្អិតឯងនេះជាមិនអាចឆ្លងផុតឧបសគ្គនេះទេយ៉ាងចាំងមិនកុំបីនឹង